សង្គ្រាមដែនសមុទ្រក្បែរកោះឆាងរវាងបារាំងនិងថៃអត្ថាធិប្បាយលំអិតសង្គ្រាមដែនសមុទ្រនៅក្បែរកោះឆាងរវាងកងទ័ពជើងទឹកបារាំងជាមួយកងទ័ពជើងទឹកថៃនាដើមឆ្នាំ1940គឺជាព្រឹត្តិការណ៍ដ៏ល្បីល្បាញមួយនាសម័យសង្គ្រាមលោកលើកទី2នៅសមរភូមិអាស៊ីអាគ្នេយ៍ដើម្បីទប់ទល់ការឈ្លានពានរបស់ពួកថៃមកលើទឹកដីប្រទេសកម្ពុជានិងប្រទេសឡាវព្រឹត្តិការណ៍នេះក៏បង្ហាញយ៉ាងច្បាស់ថាប្រទេសថៃក៏ជាប្រទេសបង្កសង្គ្រាមឈ្លានពានក្នុងសម័យសង្គ្រាមលោកលើកទី2ផងដែរជាពិសេសគឺចូលដៃជាមួយពួកសម្ព័ន្ធមិត្តជប៉ុនអ៊ីតាលីនិងអាល្លឺម៉ង់ដែលសុទ្ធតែជាក្រុមប្រទេសបង្កវិនាសកម្មចំពោះមនុស្សជាតិទូទាំងពិភពលោកខ្ញុំបាទសូមអំពាវនាវដល់ប្រិយមិត្តផងដែរបាទសកម្មភាពរបស់ខ្ញុំបាទរាល់ថ្ងៃនេះគឺមានតែបងប្អូនប្រិយមិត្តទេដែលជាអ្នកជួយគ្រប់គ្រងអ្នកជួយឧបត្ថម្ភ support sponsor ជាដើមដូច្នេះក៏សូមអំពាវនាវបន្តទៀតដល់ប្រិយមិត្តផងដែរបាទខ្ញុំបាទក៏បីបំបីខ្លឹមសារជាចំណុចគោលដើម្បីឲ្យប្រិយមិត្តងាយយល់តាមដំណាក់កាលនីមួយៗ1មុននឹងផ្ទុះសង្គ្រាមតើប្រទេសថៃធ្វើអ្វីខ្លះក្រោមការដឹកនាំរបស់នាយករដ្ឋមន្ត្រីប្លែកវិបុលសង្គ្រាមឬប្លែកភិបុលសង្គ្រាមព្រះរាជាណាចក្រសៀមបានផ្លាស់ប្ដូរឈ្មោះមកជាព្រះរាជាណាចក្រថៃនាឆ្នាំ1932នាយករដ្ឋមន្ត្រីថៃរូបនេះហើយដែលជាមេខ្លោងបង្កបញ្ហាគ្រប់បែបយ៉ាងរវាងប្រទេសថៃជាមួយប្រទេសជិតខាងទាំងអស់ការបំផុសស្មារតីស្រេកឃ្លានចង់បានទឹកដីប្រទេសជិតខាងពីសំណាក់មេដឹកនាំនិងពួកយោធាថៃគឺកើតឡើងពុះកញ្ជ្រោលយ៉ាងខ្លាំងនៅឆ្នាំ1939ប្លែកវិបុលសង្គ្រាមនិងលួងវិចិត្រវៀតថការបានផ្សព្វផ្សាយមនោគមវិជ្ជាជាតិនិយមជ្រុលដល់ប្រជាជនសៀមថៃតាមរយៈការចេញពាក្យស្លោកការបំផុសតាមវិទ្យុនិងកាសែតនិងការបង្រៀននៅសាលារៀនទៀតផងដែរជាពិសេសការបញ្ឆេះកំហឹងឲ្យប្រជាជនថៃស្អប់បារាំងដែលរំដោះទឹកដីមួយចំនួនឲ្យមកកម្ពុជានិងឡាវនិងឲ្យស្អប់ពួកអង់គ្លេសដែលរំដោះទឹកដីមួយចំនួនឲ្យទៅម៉ាឡេស៊ីនិងភូមាពលគឺតាំងពីឆ្នាំ1867ដល់ឆ្នាំ1907វិបុលសង្គ្រាមបានទាក់ទាញប្រជាជនឲ្យចូលធ្វើកងទ័ពកាន់តែច្រើនតាមរយៈចលនាយោធាយុវជននិងតាមរយៈកាកបាទក្រហមនិងក្រុមកាយរិទ្ធវ័យក្មេងផែនការនេះគឺដើម្បីត្រៀមធ្វើសង្គ្រាមឈ្លានពានទឹកដីកម្ពុជានិងឡាវពីការគ្រប់គ្រងរបស់បារាំងនៅឥណ្ឌូចិនឱកាសក្នុងការសងសឹកនិងកំហុសប្រវត្តិសាស្ត្របានកើតឡើងនៅក្នុងខែមិថុនាឆ្នាំ1940នៅពេលដែលប្រទេសបារាំងធ្លាក់ទៅក្នុងក្រញាំរបស់ពួកណាស៊ីអាល្លឺម៉ង់ក្នុងសម័យសង្គ្រាមលោកលើកទី2ពេលនោះពួកជប៉ុនក៏កំពុងឈ្លានពានចូលមកទឹកដីឥណ្ឌូចិនដែលកំពុងគ្រប់គ្រងដោយរដ្ឋាភិបាលវីស៊ីរបស់បារាំងមកដល់ខែកញ្ញាឆ្នាំ1940ដោយមានកិច្ចព្រមព្រៀងជាមួយនឹងរដ្ឋាភិបាលវីស៊ីរបស់បារាំងប្រទេសជប៉ុនទទួលបានសិទ្ធិតាំងមូលដ្ឋានទ័ពនិងឆ្លងកាត់វៀតណាមខាងជើងសូមរំលឹកផងដែរថានៅ4ឆ្នាំមុននោះរដ្ឋាភិបាលថៃបានព្យាយាមធ្វើយ៉ាងណាឲ្យបារាំងប្រគល់មកវិញនៅចំណែកខ្លះនៃប្រទេសលាវពលគឺនៅខាងលិចទន្លេមេគង្គក៏ប៉ុន្តែការចរចាបានបរាជ័យនៅពេលដែលប្រទេសបារាំងធ្លាក់ទៅក្នុងកណ្ដាប់ដៃរបស់អាល្លឺម៉ង់រដ្ឋាភិបាលថៃរបស់វិបុលសង្គ្រាមមានការភ័យខ្លាចថាជប៉ុននឹងពង្រីកអំណាចរបស់ខ្លួនចូលមកក្នុងទឹកដីប្រទេសឡាវនិងកម្ពុជាហើយរារាំងមិនឲ្យប្រទេសថៃមានលទ្ធភាពទទួលបានមកវិញនៅទឹកដីដែលពួកគេបានអះអាងថាបាត់បង់ពីមុននោះបញ្ហានេះបង្ហាញថាថៃក៏មិនសប្បាយចិត្តនឹងជប៉ុនដែលដណ្ដើមនំពីខ្លួននោះដែរដូច្នេះហើយទើបរដ្ឋាភិបាលរបស់វិបុលសង្គ្រាមបញ្ជាឲ្យពួកយោធាថៃទាំងជើងគោកនិងជើងអាកាសបើកការវាយប្រហារលើកងទ័ពបារាំងនៅប្រទេសឡាវនិងភាគខាងលិចប្រទេសកម្ពុជានាចុងឆ្នាំ1940ប្រភេទនាវាចម្បាំងរបស់បារាំងនិងថៃដោយសារតែកងទ័ពថៃវាយប្រហារលើកងទ័ពបារាំងនៅតាមព្រំដែនឥណ្ឌូចិនសៀមដែលភាគច្រើនកើតឡើងនៅខេត្តបាត់ដំបងនិងខេត្តសៀមរាបនាចុងឆ្នាំ1940នោះ
បារាំងក៏បានសម្រេចចិត្តឆ្លើយតបទៅពួកថៃឈ្លានពានវិញដោយប្រើប្រាស់កងទ័ពជើងទឹករបស់ខ្លួនឲ្យជួយប្រយុទ្ធនៅដែនសមុទ្រមុនពេលសមរភូមិផ្ទុះឡើងកងទ័ពពិសេសរបស់បារាំង Group Occasionnel បានរៀបចំយុទ្ធសាស្ត្រចម្បាំងយ៉ាងល្អិតល្អន់នៅទីក្រុង Saigon ឬក្រុងព្រៃនគរនៅកម្ពុជាក្រោមហើយក៏បានចេញដំណើរពីកំពង់ផែ Saigon ខណៈនាវាជំនួយខ្លះទៀតក៏បានចេញដំណើរពីមូលដ្ឋានទ័ពជើងទឹកនៅកំពង់ផែកាមេរ៉ាញ់ផងដែរខាងភាគីកងនាវាចម្បាំងរបស់បារាំងដែលចូលរួមប្រតិបត្តិការសឹកនេះមានចំនួន5គ្រឿងរួមមាន1នាវាមេបញ្ជាការ1គ្រឿងប្រភេទ Light Cruiser មានឈ្មោះថា La Motte Piqueur ដឹកនាំដោយមេបញ្ជាការបារាំងលោក Jessie Béranger ដែលបានចេញដំណើរពី Saigon នៅថ្ងៃទី14ខែមករាឆ្នាំ1941និងបានចូលចាក់ប្រេងបំពេញនៅខេត្តអូកាប់ដែលបារាំងហៅថា Cap Saint-Jacques សពថ្ងៃគឺក្រុងវ៉ង់តាវនៃប្រទេសវៀតណាមជាច្រកចូលទៅក្រុងព្រៃនគរ2នាវាប្រដេញមានចំនួន2គ្រឿងរួមមាននាវា Tahor និងនាវា Marne 3នាវាជំនួយមានចំនួន2គ្រឿងរួមមាននាវា Dumont d'Urville និងនាវា Amiral Chanel នៅរសៀលថ្ងៃទី15ខែមករាឆ្នាំ1941កងនាវាបារាំងទាំង5ខាងលើបានជួបជុំគ្នានៅប៉ែកខាងជើងកោះត្រឡាចដែលបារាំងហៅឈ្មោះថា Pulau Cong d'Or លុះដល់យប់ម៉ោង 9:15 នាទីថ្ងៃទី15ដដែលកងនាវារបស់បារាំងបានបើកចេញពីកោះត្រឡាចឆ្ពោះទៅកាន់កោះឆាងនៃដែនសមុទ្រថៃដើម្បីអនុវត្តប្រតិបត្តិការសឹកនេះខាងភាគីកងនាវាថៃឯណោះមាននាវាចម្បាំងចំនួន3គ្រឿងរួមមាននាវាមេបញ្ជាការ1គ្រឿងប្រភេទ Coast Defense Ship មានឈ្មោះថា HTMS Thunbury ដែលមានបំពាក់ទៅដោយកាំភ្លើងធំ2នាវាជំនួយប្រភេទ Torpedo Boats ចំនួន2គ្រឿងរួមមាន HTMS សុងខ្លានិង HTMS Chunburi នាវាចម្បាំងថៃទាំង3គ្រឿងនេះគឺសុទ្ធតែថ្មីសន្លាងដែលផលិតនៅប្រទេសជប៉ុននិងអ៊ីតាលីក៏ប៉ុន្តែកងទ័ពថៃខ្វះបទពិសោធន៍ប្រយុទ្ធជាក់ស្ដែងគូជំរាបផងដែរថាមុនព្រឹត្តិការណ៍ប្រយុទ្ធនាវាចម្បាំងទាំង3គ្រឿងនេះបានចេញដំណើរមកពីមូលដ្ឋានទ័ពជើងទឹកសាត់ថាហ៊ីបដែលជាមូលដ្ឋានទ័ពជើងទឹកដ៏ធំជាងគេរបស់ប្រទេសថៃស្ថិតនៅខេត្តឈុនបូរីឬជលបូរីដែលកាលនោះគេហៅថាជ្រោយសៀមនៅពេលជួបជុំគ្នានៅក្បែរកោះត្រឡាចនោះកងនាវាពិសេសបារាំងបានទទួលរបាយការណ៍ស៊ើបការណ៍ពីយន្តហោះសមុទ្ររបស់ខ្លួនប្រភេទ Lockheed 130ដែលហោះចេញពីមូលដ្ឋានទ័ពអាកាសរៀមនៅខេត្តកំពង់សោមនៃប្រទេសកម្ពុជាយើងយន្តហោះនោះបានរាយការណ៍យ៉ាងច្បាស់លាស់ពីទីតាំងពិតប្រាកដជាមួយនឹងរូបថតនាវាចម្បាំងរបស់ថៃដែលកំពុងចតបោះយុទ្ធការនៅក្បែរកោះឆាងឬកោះដំរីយន្តហោះស៊ើបការណ៍មួយនេះក៏បានហោះជួយតម្រង់ទិសដៅគ្រាប់កាំភ្លើងធំឲ្យនាវាមេ La Motte Piqueur បាញ់ប្រហារចំគោលដៅផងដែរ3សង្គ្រាមជើងទឹកនៅក្បែរកោះឆាងឬកោះដំរីនៅវេលាម៉ោង 5:30 នាទីព្រឹកព្រលឹមថ្ងៃទី17ខែមករាឆ្នាំ1941នៅពេលមើលឃើញទីតាំងកងនាវាថៃដែលកំពុងបណ្ដែតខ្លួននៅក្បែរកោះឆាងនោះកងនាវាបារាំងក៏បានបោះមេបើកការវាយប្រហារទៅលើកងនាវាថៃដោយមិនឲ្យដឹងខ្លួនមុនឡើយ Surprise Attack ពេលផ្ទុះសង្គ្រាមនេះនាវាមេរបស់បារាំង La Motte Piqueur ដឹកនាំដោយមេបញ្ជាការបារាំង Jessie Béranger បានបាញ់ប្រហារទៅលើនាវាសុងខ្លានិងឈុនបូរីបណ្ដាលឲ្យនាវាថៃទាំងពីរនេះត្រូវឆេះនិងលិចយ៉ាងតក់ក្រហល់ទៅក្នុងសមុទ្រចំពោះកងនាវារបស់បារាំងទោះបីជានាវាចាស់បន្តិចប៉ុន្តែកងទ័ពបារាំងមានបទពិសោធន៍ខ្ពស់ក្នុងការប្រយុទ្ធនិងមានកាំភ្លើងធំរយៈចម្ងាយឆ្ងាយផងដែរឃើញនាវាគ្នាឯងរងគ្រោះយ៉ាងដូច្នោះនាវាមេរបស់សៀមធុនបូរីក្រោមការដឹកនាំរបស់មេបញ្ជាការលួងព្រំវីរ៉ាផាន់ឬព្រំវីរៈពងបានព្យាយាមបើកចូលមកបាញ់ប្រយុទ្ធទៅមកជាមួយនឹងកងនាវារបស់បារាំងដែរតែទោះជាយ៉ាងណានាវាមេធុនបូរីរបស់ថៃក៏ភ្លុករសជាតិគ្រាប់កាំភ្លើងធំទំហំ155មីលីម៉ែត្ររបស់បារាំងយ៉ាងឆ្ងាញ់ពិសាជាពិសេសគឺត្រូវចំកាប៊ីនឬប៉មបញ្ជាការបណ្ដាឲ្យមេបញ្ជាការថៃ
លួងព្រំវីរផាន់ត្រូវស្លាប់បាត់បង់ជីវិតចំណែកនាវាធុនបូរីនោះក៏ត្រូវឆាបឆេះហុយផ្សែងខ្មោះខ្មាញ់សូមបញ្ជាក់ផងដែរថាសមរភូមិនាវានៅក្បែរកោះឆាងនាព្រឹកថ្ងៃទី17ខែមករាឆ្នាំ1941នេះគឺផ្ទុះឡើងអស់រយៈពេលជិត2ម៉ោងប៉ុណ្ណោះពលគឺចាប់ពីម៉ោងប្រហែល 6:15 នាទីដល់ម៉ោង 8:00 នាទីព្រឹកនៅវេលាម៉ោងប្រមាណ 11:40 នាទីព្រឹកថ្ងៃដដែលនាវាមេរបស់ថៃ HTMS ធុនបូរីដែលកំពុងស៊ីគ្រាប់កាំភ្លើងរបស់នាវាបារាំងនោះបានព្យាយាមបើករត់គេចខ្លួនទាំងហុយផ្សែងទ្រលោមទៅកាន់តំបន់ដែនទឹកឆ្នើមនៅជិតកោះងាមដែលនៅខាងត្បូងកោះឆាងបន្តិចហេតុអ្វីបានជានាវាមេធុនបូរីរត់ទៅខាងត្បូងកោះឆាងនោះក៏ព្រោះនៅជិតកោះងាមនោះជាតំបន់ទឹករាក់ដែលនាវាបារាំង La Motte Pique មិនអាចបន្តដេញតាមបាញ់កំទេចបានដូច្នេះហើយទើបកងនាវាបារាំងបានដកថយទៅកម្ពុជាក្រោមវិញប្រកបដោយជ័យជំនះខាងភៀកគីសៀមបានខូចខាតយ៉ាងធ្ងន់ធ្ងរដោយបាត់បង់នាវាចម្បាំងសំខាន់ៗចំនួន3គ្រឿងនិងទាហានជើងទឹកស្លាប់ចំនួន36នាក់ហើយក្រៅពីនេះក៏មានរងរបួសរាប់សិបនាក់ទៀតដែរពលគឺត្រូវកាត់ផ្តាច់សមត្ថភាពប្រយុទ្ធស្ទើរតែទាំងស្រុងគួរជម្រាបថានៅចុងឆ្នាំ1941នាវា HTMS ធុនបូរីក៏បានលិចទៅក្រោមបាតសមុទ្រនៅក្បែរកោះងាមនោះឯងឯភាគីបារាំងវិញបានទទួលជ័យជំនះទាំងស្រុងដោយមិនមានការបាត់បង់នាវាណាមួយនោះឡើយគ្រាន់តែមានការខូចខាតបន្តិចបន្តួចនិងទាហានស្លាប់បាត់បង់ជីវិតតិចតួចប៉ុណ្ណោះទោះបីចាញ់សង្គ្រាមទាំងអាម៉ាស់តែថៃនៅតែអួតប្រាប់ប្រជាជនទោះបីជាការពិតជាក់ស្ដែងកងនាវាថៃត្រូវបាត់បង់នាវាអស់ចំនួន3គ្រឿងនិងបរាជ័យលើផ្ទៃសមុទ្រយ៉ាងធ្ងន់ធ្ងរក៏ដោយក៏រដ្ឋាភិបាលថៃរបស់ប្លែកវិបោសង្គ្រាមបានឃោសនាប្រាប់ប្រជាជនរបស់ខ្លួនថាកងទ័ពជើងទឹកថៃបានតស៊ូយ៉ាងក្លាហាននិងអាចរុញច្រានកងនាវាបារាំងឲ្យដកថយទៅវិញដើម្បីរក្សាកម្ពស់ស្មារតីជាតិនិយមនិងកិត្យានុភាពកងទ័ពនៅក្នុងប្រទេសសូមបន្ថែមបន្តិចប្រិយមិត្តខ្ញុំបាទក៏ធ្លាប់ទៅដល់ខេត្តត្រាតហើយក៏បានចូលទៅក្នុងសារមន្ទីរមួយនៅទីនោះដោយមន្ត្រីមគ្គុទ្ទេសក៍ក្នុងសារមន្ទីរបានអួតប្រាប់ភ្ញៀវបរទេសថាទោះបីកងនាវាថៃមានសមត្ថភាពខ្សោយជាងកងនាវាបារាំងតែក៏អាចប្រយុទ្ធរុញច្រានបារាំងឲ្យដកថយវិញបានដែរពលគឺភូតកុហកទាំងស្រុងទៅដល់ភ្ញៀវបរទេសសម្រាប់ខ្ញុំគឺមិនមែនជារឿងចម្លែកទេដែលសៀមនិយមលើកកម្ពស់ឥស្សរភាពរបស់ខ្លួនចំពោះមុខអន្តរជាតិនោះបាទបន្ទាប់ពីបរាជ័យនិងលិចនាវាក្នុងសមរភូមិកោះឆាងកងទ័ពថៃបានចុះស្រង់និងរក្សាទុកនាវា HTMS ធុនបូរីដែលបានលិចនៅជិតកោះងាមនោះដោយសារនាវាទទួលរងការខូចខាតយ៉ាងធ្ងន់ធ្ងររដ្ឋាភិបាលថៃបានសន្និដ្ឋានថាមិនអាចជួសជុលប្រើប្រាស់ទាំងគ្រោងនាវាបានឡើងវិញនោះឡើយដូច្នេះពួកថៃក៏បានសាងសង់វិមានអនុស្សាវរីយ៍មួយនិងបានដាក់តាំងផ្នែកខូចខាតរបស់នាវា HTMS ធុនបូរីនៅខេត្តសមុទ្រប្រាការចំណែក HTMS សុង្ឃ្លានិង HTMS ឈុនបូរីគឺពួកថៃមិនបានស្រង់ចេញពីសមុទ្រវិញឡើយដោយទុកឲ្យคล้ายជាកន្លែងមុជទឹកមើលផ្កាថ្មរហូតដល់សព្វថ្ងៃគូបញ្ជាក់បន្ថែមថាប្រិយមិត្តនៅរៀងរាល់ថ្ងៃទី17ខែមករារដ្ឋាភិបាលនិងកងទ័ពជើងទឹកថៃតែងតែប្រារព្ធទិវាអនុស្សាវរីយ៍សមរភូមិកោះឆាងឬកោះឆាង Naval Battle Day ដើម្បីគោរពវិញ្ញាណក្ខន្ធទាហានជើងទឹកថៃចំនួន36នាក់ដែលបានពលីជីវិតក្នុងសមរភូមិនោះថៃក៏បានកសាងវិមានអនុស្សាវរីយ៍មួយទៀតនៅតំបន់ឡែមងប់ក្នុងខេត្តត្រាតសព្វថ្ងៃទល់មុខកោះឆាងហើយក៏បានកសាងរូបសំណាកលួងព្រំវីរផាន់ដែលជាមេបញ្ជាការនាវា HTMS ធុនបូរីដែលបានស្លាប់ក្នុងសមរភូមិជាមួយបារាំងឆ្នាំ1941នោះផងដែរបាទសូមអរគុណប្រិយមិត្តចំពោះការតាមដានទស្សនាវីដេអូប្រវត្តិសាស្ត្រមួយនេះបាទសង្ឃឹមថាប្រិយមិត្តនឹងជួយ like ជួយ share ឲ្យបានច្រើនទៅកាន់ប្រិយមិត្តដទៃទៀតហើយបន្តជួយឧបត្ថម្ភគាំទ្រដល់ខ្ញុំបាទផងដែរបាទសូមអរគុណគោរពលា